បាទសួស្តីបងប្អូនដែលកំពុងទស្សនាវីដេអូនៅក្នុង Channel YouTube របស់ខ្ញុំបាទជាទីគោរពនិងជាទីមេត្រីកាលពីថ្ងៃមុនខ្ញុំបាទបានជម្រាបជូនពីប្រវត្តិរបស់អ្នកដឹកនាំរឿងមួយរូបគឺលោកប៊ុនច័ន្ទពេជ្របាទដែលច័ន្ទពេជ្រគឺជាអ្នកដឹកនាំរឿងមនុស្សសេរ៉ូដែលជារឿងកំពុងតែមានការគាំទ្រច្រើនពីបងប្អូនទស្សនិកជនរបស់យើងបាទហើយនៅក្នុងថ្ងៃនេះខ្ញុំបាទសូមណែនាំឲ្យស្គាល់បាទអំពីអ្នកនិពន្ធរឿងនេះវិញម្ដងថាតើអ្នកនិពន្ធរឿងនេះបាទជាអ្នកណាហើយមានប្រវត្តិយ៉ាងណានោះដែរបាទសូមអញ្ជើញទៅតាមដានស្ដាប់ជាមួយខ្ញុំបាទដូចតទៅបាទត្រឹមកន្លះឆ្នាំយុវជនវ័យ23ឆ្នាំម្នាក់ងើបពីភាពបរាជ័យមកត្រួសត្រាយផ្លូវដើរម្ដងទៀតរហូតរឿងថ្មីមនុស្សសេរ៉ូផ្ទុះបានការគ្រប់គ្រងជាខ្លាំងបាទនេះជាប្រវត្តិរបស់បាទអ្នកនិពន្ធរឿងមនុស្សសេរ៉ូបាទដែលគាត់មានឈ្មោះថាងឿយប៊ុនរតបាទងឿយប៊ុនរតជាអ្នកនិពន្ធវ័យក្មេងភេទប្រុសអាយុ23ឆ្នាំហើយស្រុកកំណើតរបស់គាត់នោះគឺនៅភូមិកណ្ដាលខាងលិចឃុំស្រះជីកស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យបាទហើយមានបងប្អូនចំនួន2នាក់បាទជាកូនពៅនៅក្នុងគ្រួសារតាតួងនឹងកម្រិតវប្បធម៌ពេលបច្ចុប្បន្ននេះគឺគាត់កំពុងសិក្សាផ្នែករដ្ឋបាលសាធារណៈនៃសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចផងដែរខាងក្រោមនេះបាទគឺជាប្រវត្តិរូបរបស់អ្នកនិពន្ធរឿងមនុស្សសេរ៉ូដែលគ្រប់គ្នាពេញចិត្តនិងតែងតែតាមដានគ្រប់ភាគរហូតមកដល់អំឡុងពេលផ្សាយផ្ទាល់ម្ដងគឺមានអ្នកចូលមើលរាប់សិបខេឯណោះបាទហើយក៏មានការសម្ភាសន៍ពីដំណើរដើមតោងនៃការចូលប្រឡូកបាទនៅក្នុងវិស័យកុនរបស់អ្នកនិពន្ធរឿងមនុស្សសេរ៉ូដូចខាងក្រោមបាទអ្នកសម្ភាសន៍បានសួរថាសួស្ដីបងអូនងឿយប៊ុនរតមុននេះខ្ញុំបានសាកសួរខ្លះៗពីប្រវត្តិសង្ខេបប៊ុនរតរួចមកឃើញថាបងអូនជានិស្សិតផ្នែករដ្ឋបាលសាធារណៈទេក៏ប៉ុន្តែហេតុអ្វីបានជាឈានជើងមកក្លាយជាអ្នកនិពន្ធទៅវិញបាទលោកងឿយប៊ុនរតក៏បានប្រាប់អ្នកកសែតថាបាទសួស្ដីបងកាពិតកាពិតទៅខ្ញុំជាមនុស្សដែលចូលចិត្តភាពច្នៃប្រឌិតហើយមានការស្រមើស្រមៃច្រើននឹងតែងតែសិក្សាពីមនុស្សនៅជុំវិញខ្លួនជានិច្ចទើបខ្ញុំបានសម្រេចចិត្តធ្វើជាអ្នកនិពន្ធពីព្រោះវាបានសរសេរអំពីអារម្មណ៍ដែលមានក្តីស្រឡាញ់ការតស៊ូនិងរឿងរ៉ាវជាច្រើននៅក្នុងជីវិតបាទទៅកាន់អ្នកដទៃតាមរយៈការនិពន្ធនេះឃើញថាវាពិតជាមិនពាក់ព័ន្ធទៅនឹងជំនាញដែលខ្ញុំសិក្សាមែនតែអាចនិយាយថាមកពីដងពីកំណើតនឹងការស្រឡាញ់ផ្នែកខាងនេះទើបវាជំរុញចិត្តឲ្យខ្ញុំសរសេរបានយ៉ាងរលូនតែក៏មានចំណុចខ្វះខាតខ្លះដែលតម្រូវឲ្យខ្ញុំសិក្សាបន្ថែមទៀតទៅលើការតែងនិពន្ធនេះផងដែរបន្តមកទៀតអ្នកសាព័ត៌មានក៏បានសួរទៅកាន់អ្នកនិពន្ធវ័យក្មេងវិញថាត្រឡប់មករឿងវិញតាមខ្ញុំដឹងរឿងដែលកំពុងផ្ទុះការគាំទ្រខ្លាំងឥឡូវនេះគឺរឿងមនុស្សសេរ៉ូហើយវាជាស្នាដៃនិពន្ធរបស់បងអូនតើខ្ញុំសូមដឹងពីខ្លឹមសារក៏ដូចជាតម្លៃអប់រំនៃរឿងនេះបានទេពេលនោះអ្នកនិពន្ធវ័យក្មេងលោកងឿយប៊ុនរតបាទបានបញ្ជាក់ថាសម្រាប់តម្លៃអប់រំនៅក្នុងរឿងមនុស្សសេរ៉ូនេះវិញចាប់តាំងពីលោកបានចាប់ផ្ដើមសិក្សាដំបូងពីរឿងនេះមួយគឺវាបានទាញយកគំនិតដែលលោកត្រូវផ្ដោតតាក់ទងទៅនឹងតួអង្គម្នាក់ដែលជាមនុស្សមានអំណួតឆេវឆាវនិងរឹងមានះដែលចំណុចទាំងនេះគឺតែងតែស្ថិតនៅក្នុងខ្លួនមនុស្សគ្រប់គ្នាគ្រាន់តែតិចឬច្រើនតែប៉ុណ្ណោះមនុស្សសេរ៉ូគ្រាន់តែជាពាក្យតែប៉ុន្មានម៉ាត់តែវាបានបង្ហាញអត្តន័យយ៉ាងច្បាស់ថាមនុស្សម្នាក់នោះគ្មានបានការគ្មានតម្លៃតតែសោះតែគេក៏មានគំនិតជាខ្លួនឯងតស៊ូដោយខ្លួនឯងអាចនិយាយបានថាខ្លួនឯងក្រោកឈរខ្លួនឯងបាទ
វាជាការជំរុញចិត្តមួយសម្រាប់អ្នកដែលអស់សង្ឃឹមនៅក្នុងជីវិតឲ្យរឹងមាំនិងក្រោកឈរឡើងតស៊ូជាមួយព្រំលិខិតដោយមិនពឹងលើអ្នកដទៃបាទដោយតួអង្គមនុស្សរ៉ូនេះនៅពេលសួរថាមនុស្សរ៉ូនេះអូនចំណាយពេលប៉ុន្មានដើម្បីសរសេរហើយកំណត់នៃរឿងមួយនេះជាការប្រយុទ្ធផ្ដាំដោយអ្នកណាអ្នកនិពន្ធវ័យក្មេងដដែលក៏បានឆ្លើយប្រាប់ថាសម្រាប់រឿងមួយនេះគឺលោកនិពន្ធគឺលោកចំណាយពេលនិពន្ធគឺរយៈពេលមួយអាទិត្យសាច់រឿងនេះគឺជាការផ្ដើមកំណត់ឡើងដោយអ្នកស្រីប៊ុនច័ន្ទនិមលដែលជាម្ចាស់ផលិតកម្មសាស្ត្រាហ្វីមគាត់បានប្រយុទ្ធផ្ដើមកំណត់ក្នុងការបង្កើតតួអង្គដែលមានក្តីស្រមៃផ្នែកសិល្បៈតន្ត្រីនេះឡើងពេលដែលបានស្ដាប់ពីតួអង្គនេះហើយបើកាន់តែជំរុញចិត្តឲ្យអ្នកនិពន្ធកាន់តែស្រឡាញ់និងបន្តការនិពន្ធរឿងនេះថែមទៀតសំណួរសួរថាតើលោកប៊ុនរតប្រឡូកក្នុងវិស័យភាពយន្តនេះតាំងពីឆ្នាំណាមកដល់ឥឡូវនេះតើនិពន្ធបានប៉ុន្មានរឿងហើយរឿងមួយណាដែលជាប់ចិត្តខ្លាំងបំផុតរឿងដំបូងគេគឺរឿងអ្វីលោកប៊ុនរតបានឆ្លើយថាលោកបានចាប់ផ្ដើមឡើងវិញនៅចុងឆ្នាំ2019ខែវិច្ឆិកាមកដល់ពេលនេះគឺបាននិពន្ធច្រើនរឿងមកហើយទាំងរឿងភាគរឿងជីវិតនិងខ្សែរឿងជីវិតរឿងខ្នាតវែងបានមួយរឿងរឿងភាគខ្នាតខ្លីបាន2រឿងរឿងខ្សែជីវិតបាន3រឿងនិងភាពយន្តជីវិតបានប្រមាណ8រឿងហើយរឿងដំបូងបំផុតដែលលោកបានសរសេរគឺរឿងជឿគ្រូទាយបាននិយាយពីការចូលចិត្តការពិតទៅគ្រប់សាច់រឿងទាំងអស់ដែលលោកបាននិពន្ធឡើងគឺសុទ្ធតែជាសាច់រឿងដែលលោកស្រឡាញ់ពេញចិត្តទាំងអស់គ្រាន់តែរឿងដែលធ្វើឲ្យលោកមានការស្លងអារម្មណ៍ខ្លាំងបំផុតនោះគឺមនុស្សសេរ៉ូបាទជារឿងមួយដែលបានបង្ហាញពីចរិតកូនប្រុសម្នាក់បាទហើយជាចុងក្រោយបាទលោកក៏បានអរគុណដល់បងប្អូនគ្រប់គ្នាបាទគឺអរគុណទៅដល់អ្នកគាំទ្រដែលតែងតែគាំទ្រតាមដានស្នាដៃរបស់អ្នកនិពន្ធវ័យក្មេងរូបនេះក៏ដូចជាបាទសាស្ត្រាហ្វីមមួយវិញទៀតសម្រាប់ដំណើរជីវិតបាទរបស់អ្នកនិពន្ធឬគ្រប់គ្នានោះការងារអ្វីក៏ដោយគឺសុទ្ធតែលំបាកទាំងអស់តែវាមិនមែនសុទ្ធតែធ្វើឲ្យយើងអាចឈោងវាបាននោះដែរបាទសំខាន់គឺយើងត្រូវលើកទឹកចិត្តខ្លួនឯងនិងមានជំនឿចិត្តថាខ្លួនអាចធ្វើបាននិងខំឲ្យអស់ពីចិត្តពីថ្នាក់ពីថ្លើមបាទនិងព្យាយាមសិក្សារៀនសូត្របន្ថែមទើបយើងអាចជោគជ័យបានផងដែរបាទសូមអរគុណចំពោះការតាមដានស្ដាប់របស់អស់លោកអ្នក